ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ចា Channel YouTube Ima TT ជួបគ្នានៅវីដេអូថ្មីមួយទៀតហើយតាក់ទងតដឹងចារឿងរ៉ាវរបស់តារាសិល្បៈយើងមួយឌួងគឺចាកញ្ញា Anna Rose ចា Anna Rose ទ្រាំមិនបាននឹងពាក្យចារិះគន់ថាឃ្លាខ្មៅចាក៏ចេញវីដេអូមួយឃ្លីបតែម្ដងចាចឹងកាលពីម្សិលមិញនេះផងដែរតារាចម្រៀងនឹងជាតារាសម្ដែងមួយរូបដែលតែងតែទទួលរងនៃការរិះគន់ពីសំណាក់ទស្សនិកជនក៏ដូចជាអ្នកលេងបណ្ដាញសង្គមជាពិសេសគឺចូលចិត្តឌឺដងផ្លែផ្កាឲ្យកញ្ញាអានារ៉ូសជានិច្ចចារាល់ពេលដែលចេញសកម្មភាពឬក៏មានវីដេអូចាចេញមកម្ដងនឹងចាយកទៅត្រូលនឹងច្រើនមែនទែនចាចឹងកាលពីម្សិលមិញនេះផងដែររ៉ូសបានបង្ហោះជាមួយនឹងរូបភាពមួយសញ្ញាឲ្យលើកឃ្លៀករបស់នាងដែលបានរៀបរាប់ថាឃ្លៀកកេសរជើងមុខយើងផងចាំពូកែថាឲ្យគេពេកចាដែលពាក្យនេះ caption ចាគឺមិនដឹងថារ៉ូសចង់ឌីបដាមឲ្យអ្នកណាគេនោះទេគ្រាន់តែដឹងថាចាម្នាក់នោះគឺបានរិះគន់ថាឃ្លៀករបស់រ៉ូសខ្មៅចាដូច្នេះហើយចាបន្ទាប់ពីការបង្ហោះបែបនឹងហើយមិនអស់ចិត្តចាអានារ៉ូសក៏បានចេញនូវវីដេអូឃ្លីបមួយផងដែរចាដែលមានរយៈពេលជាងកន្លះម៉ោងដើម្បីរៀបរាប់តាក់ទងទៅនឹងចាអ្នកដែលពូកែចាឈ្នះនេះថាឲ្យឃ្លៀករបស់រ៉ូសខ្មៅតាមពិតគឺឃ្លៀករបស់រ៉ូសហ្នឹងមិនខ្មៅទេចាតាមអ្វីដែលគាត់បានរៀបរាប់ក៏ដូចជាមាននៅសាក់សៃរ៉ូសជាច្រើនដែលជួយដឹងឮថាឃ្លៀករបស់រ៉ូសពិតជាសមមែនចាចាស់ចឹងរឿងរ៉ាវផ្លែកៗជាមួយនឹងកញ្ញាអានារ៉ូសដែលគ្រប់គ្នានៅពេលដែលបានដឹងឮម្ដងហើយគឺតែងតែមានការហួសចិត្តតែម្ដងចាស់ដែលជានារីសិល្បៈមួយរូបចាស់ផ្លែកពីសិល្បៈដទៃទៀតដែលតែងតែរងទទួលនៅពាក្យបញ្ចាច់បញ្ចាជាពិសេសបើយើងក្រឡេកទៅមើល comment វិញគេថាមានអ្នកឌឺដងបញ្ចាច់បញ្ចាច្រើនមែនទែនចាអ្នកខ្លះក៏ comment បែបលេងសើចអញ្ចឹងទៅដូច្នេះចង់ដឹងថាតារ៉ូសមានវីដេអូនេះចារៀបរាប់អ្វីខ្លះចាតាមដានទាំងអស់គ្នាជាមួយនឹងរូបនាងខ្ញុំដូចតទៅអញ្ចឹងទៅដូចងាយមើលថាមិនឲ្យតម្លៃអញ្ចឹងណាប៉ុន្តែពួកយើងអត់ណាយទៅខ្វល់ជាមួយពួកគាត់ទេសំខាន់ពួកយើងធ្វើអ្វីសบายសบายចែករំលែកគឺសบายសบายទៅឲ្យអ្នកអស់គ្នាបានសบายភ្នែកមើលអញ្ចឹងណាដើម្បីកំសាន្តលេងអញ្ចឹងណាចឹងនិយាយថាតណេក៏គួរធ្វើអ្វីដើម្បីប្រយោជន៍ខ្លួនឯងឬមួយធ្វើអីការងារឲ្យដែរមានប្រយោជន៍សម្រាប់សង្គមកុំយកពេលមកហិកុនគេច្រើនពេកមែនហ្នឹងចង់និយាយចឹងហើយខ្ញុំហិគុនខ្ញុំអត់ដែរខ្វល់ទេរាល់ថ្ងៃខ្ញុំអត់ខ្វល់ទេគាត់ពេលខ្លះវាហួសហេតុពេកយើងនិយាយដាក់មួយឃ្លីបចឹងណាមែនហ្នឹងតោះទៀតហ្នឹងហើយហើយសាក់សៃរួមនេះច្រើនណាអូទៅណាសាក់សៃរួមនៅក្នុងហាងនេះអត់មានច្រើនណាមុន10នាក់ហើយមិនបានមកនិយាយថាឃ្លីគេខ្វល់ឃ្លីអីនេះមែនពិតហួសហេតុណាកុំហ្វ្រីពេកចែអីគេអូនយើងមកពេលខ្លះអ្នកនាងយើងគួរតែចង់និយាយថាយើងឲ្យតម្លៃគ្នាតិចតើនេះក៏មិនដែរទៅក៏ស្គាល់អ្នកទាំងអស់គ្នាដែរអញ្ចឹងណាខ្ញុំទៅពួកខ្ញុំនៅតែខ្ញុំពួកអ្នកនៅតែអ្នកហើយពួកខ្ញុំធ្វើដើម្បីរងថ្ងៃហ្នឹងដើម្បីអ្នកទាំងអស់គ្នាសុបាយភ្នែកនៅពេលដែលអ្នកទាំងអស់គ្នា stress អ្នកហ្នឹងអត់សុបាយចិត្តអញ្ចឹងណាយើងតាំងតែរកកំណត់អីសុបាយសុបាយអ្នកទាំងអស់គ្នាមើលអញ្ចឹងណាប៉ុន្តែអ្នកទាំងអស់គ្នាអត់គិតអញ្ចឹងឯងគឺថាពួកខ្ញុំហ្នឹងទំនេរខ្លាំងអីអញ្ចឹងណាក៏ពីខ្វល់ពីពួកគាត់នឹងសំខាន់ចាយធ្វើតែល្អទៅនឹងហើយតែឡើយខ្ញុំកំពុងតែសែចូលក្រុមនេះខ្ញុំកំពុងខ្វល់ចែឆ្នាំបាយសេងគ្នាតែចែនឹងហើយអូនអ្នកខ្លះរីកគុនរងថាឃ្លៀកខ្វល់តែឃ្លៀកខ្លួនឯងសង្ស័យខ្វល់ជាងគេទៀតស្រឡាញ់ចែរងចង់និយាយថាគេឃ្លៀកខ្វល់ឃ្លៀកអីអីនឹងហើយមានឆ្លងកញ្ចក់មើលខ្លួនឯងអត់ចឹងបានគេថាចូលចិត្តឆ្លងជីវិតអ្នកនតីតែអត់តែឆ្លងមកខ្លួនឯងខ្ញុំមកបញ្ជាក់ខ្ញុំទនីឲ្យមកបើឃ្លៀកនឹងខ្មៅខ្ញុំមុខសងមួយគុណនឹង100អ្នកអស់គ្នាណាបើឃ្លៀកស្រីរងខ្មៅខ្ញុំសងមួយគុណនឹង100ហើយខ្ញុំចង់និយាយថាអានឹងខ្ញុំនិយាយតែអ្នកដែលនឹងទាខ្ញុំណាខ្ញុំនិយាយតែអ្នកខ្លួនខ្ញុំចូលមិនស្អាតឡើយអង្គការចាយទេនិយាយតែការពុតទេពាក់ម៉ាស់មកបងម៉ាស់ចេញមកអត់មកពីពាក់ម៉ាស់អត់មានបញ្ជូរតោះឡើងធ្វើការបោះម៉ាស់ចេញទីនេះយើងធ្វើការអូធ្វើការគេទៅវិវាទជាមួយអ្នកណាទោះបីមានគេជេរគេមើងងាយឬមួយក៏គេចង់និយាយថាមានរឿងច្រើនមែនតើដែលពួកយើងទទួលរងជាមួយនឹងបងប្អូនមួយចំនួនដែលគាត់ប្រើពាក្យសម្ដេចអសរោះជេរម៉ែមើងងាយមើលថោកអត់ឲ្យតម្លៃអញ្ចឹងណាប៉ុន្តែពួកយើងអត់ណាយទៅខ្វល់ជាមួយពួកគាត់ទេសំខាន់ពួកយើងធ្វើឲ្យសบายសบายចែករំលែកគឺសบายសบายទៅឲ្យអ្នកអស់គ្នាបានសบายភ្នែកមើលអញ្ចឹងណាដើម្បីកំសាន្តលេងអញ្ចឹងណាចង់និយាយ
ថាតំណេក៏គូក៏ធ្វើអ្វីដើម្បីប្រយោជន៍ខ្លួនឯងឬមួយធ្វើអីការងារអីដែលមានប្រយោជន៍សម្រាប់សង្គមក៏យកពេលមកហិគុណគេច្រើនពេកមែនហ្នឹងខ្ញុំចង់និយាយចឹងហើយខ្ញុំហិគុណខ្ញុំអត់ដែរខ្វល់ទេរាល់ថ្ងៃខ្ញុំអត់ខ្វល់ទេគ្រាន់តែពេលពេលខ្លះវាហួសហេតុពេកយើងនិយាយដាក់មួយឃ្លីបចឹងទៅណាមែនហ្នឹងតោះទៀតហ្នឹងហើយហើយសាក់សៃរួមនេះច្រើនណាគូទៅដល់ហើយសាក់សៃរួមនៅក្នុងហាងនេះអត់មានច្រើនណាមួយ10នាក់ហើយមិនបានមកនិយាយថាឃ្លៀកគេខ្មៅឃ្លៀកអីនេះមែនពិតហេតុថាពីហេតុថាណាកុំហ្វ្រីពេកចែអីគេអូនយំមកពេកណាស់អ្នកនរគ្នាយើងគួរតែចង់និយាយថាយើងឲ្យតម្លៃគ្នាតិចតើនេះក៏មិនដែរទៅអឺក៏ស្គាល់អ្នកទាំងអស់គ្នាដែរអញ្ចឹងណាខ្ញុំទៅពួកខ្ញុំនៅតែខ្ញុំពួកអ្នកនៅតែអ្នកហើយពួកខ្ញុំធ្វើដើម្បីរងអីហ្នឹងដើម្បីអ្នកទាំងអស់គ្នាសុបាយភ្នែកនៅពេលដែលអ្នកទាំងអស់គ្នា stress អ្នកហ្នឹងអត់សុបាយចិត្តអញ្ចឹងណាយើងតែងតែរកកំណត់អីសុបាយសុបាយអ្នកទាំងអស់គ្នាមើលអញ្ចឹងណាប៉ុន្តែអ្នកទាំងអស់គ្នាអត់គិតអញ្ចឹងទេគឺថាពួកខ្ញុំហ្នឹងទនេខ្លាំងអីអញ្ចឹងណាកោកុំពីខ្វល់ពីពួកគាត់ហ្នឹងសំខាន់ការធ្វើតែល្អទៅហ្នឹងហើយតែឡើយខ្ញុំកំពុងតែ share ចូលក្រុមនេះខ្ញុំខ្វល់ចែឆ្នាំ YC គ្នាតែចែហ្នឹងហើយ